សួស្តីអ្នកគ្នាដោយសារតែថ្ងៃនេះខ្ញុំឆ្លើយសំណួរមួយតាក់ទងជាមួយនឹងចាងសុងអញ្ចឹងខ្ញុំចង់លើកជាវីដេអូមួយទៀតតាក់ទងនឹងការបោកប្រាស់របស់លាវប៉ៃទៅលើចាងសុងតើលាវប៉ៃបោកប្រាស់អីគេខ្លះនៅពេលដែលគាត់ជួបគ្នានឹងចាងសុងសាច់រឿងគឺនៅក្នុង3/2010លាវប៉ៃចង់បានទឹកដីស៊ីឈួនលាវប៉ៃដឹងថាខ្លួនគាត់ត្រូវការទឹកដីស៊ីឈួនធ្វើជាមូលដ្ឋានបើសិនជាគាត់ចង់ប្រឆាំងជាមួយនឹងឆាវឆាវដល់ទីបញ្ចប់ប៉ុន្តែពេលដែលលាវប៉ៃជួបគ្នាជាមួយនឹងចាងសុងនៅក្នុងរឿងគាត់អត់បានបញ្ចេញគោលបំណងរបស់គាត់ដែលចង់បានទឹកដីស៊ីឈួនហ្នឹងឲ្យចាងសុងមើលឃើញទេអញ្ចឹងមានរឿង3យ៉ាងដែលជាល្បិចឬក៏ការរៀបចំរបស់លាវប៉ៃដើម្បីសម្ដែងឲ្យចាងសុងមើលចាប់ផ្ដើមពីដំបូងគេបំផុតគឺការបោកថាកងទ័ពរបស់គាត់ហ្នឹងខ្លាំងជាងកងទ័ពរបស់ឆាឆាការយកតុងជ័យមេទ័ពសំខាន់ៗរបស់ឆាឆាប្រមាណអ្នកយកមកក្រាលនៅនឹងខ្លោងទ្វារដើម្បីឲ្យចាងសុងដើរជាន់ចូលទៅក្នុងក្រុងគឺជាល្បិចទី1ដែលលាវប៉ៃធ្វើលាវប៉ៃយកបានតុងជ័យទាំងនោះពិតមែនប៉ុន្តែមិនមែនជាកងទ័ពរបស់គាត់ជាអ្នកវាយយកទាំងអស់ទេភាគច្រើនគឺកងទ័ពរបស់ឆាឆាបោះចោលដោយខ្លួនឯងដើម្បីរត់យករួចខ្លួននៅក្នុងសង្គ្រាមឆ្កី២គុណសម្បត្តិធំក្នុងការវាយឈ្នះកងទ័ពឆាវគឺទៅលើតុងអ៊ូគឺខាងចៅអ៊ីមិនមែនខាងលាវប៉ៃទេលាវប៉ៃថាចូលរួមក៏បានថាគ្រាន់តែបន្លាចតាមក្រោយក៏បានដែរក៏ប៉ុន្តែកងទ័ពដែលចេញកម្លាំងខ្លាំងលះបង់ច្រើនគឺកងទ័ពរបស់តុងអ៊ូការធ្វើបែបនេះគឺដើម្បីឲ្យចាងសុងទុកចិត្តថាបើសិនជាគាត់បានលាវប៉ៃធ្វើជាសម្ព័ន្ធមិត្តក៏មិនអន់ជាងការយកបានឆាវឆាវធ្វើជាសម្ព័ន្ធមិត្តដែរពីព្រោះនៅពេលនោះចាងសុងហើយនឹងឆាវឆាវគឺនិយាយគ្នាលេងត្រូវហើយចាងសុងរត់ចេញពីជំរំរបស់ឆាវឆាវបន្ទាប់ពីឆ្លុះគ្នាហើយយើងឃើញថាពេលដែលនៅជំរំរបស់ឆាវឆាវហ្នឹងឆាវឆាវក៏ធ្វើបែបហ្នឹងដូចគ្នាដើម្បីឲ្យចាងសុងមើលគាត់បញ្ជាឲ្យគេដកយកទៅហ៊ានពីស្រុកពីរផ្សេងទៀតទាំងយប់ឲ្យមកចូលរួមឲ្យឃើញច្រើនដើម្បីបង្វឹកបង្អួតចាងសុងគាត់អត់ចង់ឲ្យចាងសុងដឹងថាខ្លួនគាត់គ្មានបំណងចង់ច្បាំងទៀតទេបើសិនជាគាត់បង្ហាញថាគាត់អត់ចង់ច្បាំងវាធ្វើឲ្យអ្នកផ្សេងទៀតហ៊ានលើកតបមកច្បាំងជាមួយគាត់អញ្ចឹងគាត់ធ្វើដូចជាខ្លួនគាត់នឹងនៅមានបំណងចង់ទៅវាយកន្លែងណាផ្សេងទៀតក៏ប៉ុន្តែឆាវឆាវបានចេញកោការឲ្យថាគាត់ផ្អាកសង្គ្រាមសិនទី2គឺបោកនៅពេលដែលចាងសុងដកយកផែនទីស៊ីឈួនឲ្យលាវប៉ៃឃើញលាវប៉ៃធ្វើពុតជាមិនចង់បានមិនចង់មើលផែនទីនឹងទេស៊ីឈួនគឺជាតំបន់ដែលពោពេញទៅដោយភ្នំនិងទឹកអញ្ចឹងរទេះមិនអាចបោបានស្រួលទេបើគ្មានផែនទីពេលដែលលើកតបចូលវៃមិនងាយស្រួលទេលាវប៉ៃត្រូវការផែនទីនេះប៉ុន្តែគាត់មិនអាចលូកដៃទៅយកភ្លៀងភ្លៀងពេលដែលឃើញចាងសុងដកមកទេពីព្រោះវាមិនសមផ្នែកលាវប៉ៃត្រូវតែរក្សាឈ្មោះជាម្ចាស់ចិត្តធម៌ដើម្បីបន្តអាជីពនយោបាយរបស់គាត់ទៅមុខទៀតការលើកតបវៃលាវចាងនឹងធ្វើឲ្យគាត់ខូចឈ្មោះមិនថាគាត់មានហេតុផលអីនៅពីក្រោយទេគឺត្រូវតែខូចឈ្មោះបើសិនជាគាត់ឃើញផែនទីភ្លាមយកមកមើលភ្លាមបញ្ជាក់ថាគាត់មានចិត្តចង់បានស៊ីឈួនទោះបីជាមនុស្សនៅក្នុងហេតុការណ៍នោះមានតែទីប្រឹក្សារបស់គាត់ហើយនឹងចាងសុងក៏ដោយក៏ប៉ុន្តែលាវប៉ៃនៅតែមិនទាន់អាចទុកចិត្តចាងសុង 100% ចាងសុងអាចកំពុងតែសាកល្បងគោលបំណងរបស់លាវប៉ៃក៏ថាបានដែរនៅពេលហ្នឹងនៅពេលដែលគាត់យកផែនទីឲ្យមើលហ្នឹងពីព្រោះគាត់ត្រូវត្រឡប់ទៅវិញរីកាទៅប្រាប់លាវចាងលាវប៉ៃក៏បានប្រាប់ចាងសុងដោយផ្ទាល់មកដែរថាពាក្យថាចិត្តធម៌និងគុណធម៌គឺជាគោលការណ៍ឈរជើងរបស់គាត់មិនអាចបោះចោលគោលការណ៍ខ្លួនឯងទេចំណុចទី3
ដែលជាការបោកប្រាស់ល្អជាងគេរបស់លាវប៉ៃគឺផាងថុកនៅក្នុងរឿងសាមកុក2010ក្រោយពេលដែលលាវប៉ៃបដិសេធមិនព្រមទទួលយកផែនទីស៊ីឈួនហើយបន្ទាប់មកគាត់ដើរចេញទៅជូកូលៀងក៏ដើរទៅតាមក្រោយដែរដោយជូកូលៀងនិយាយថាម្ចាស់គាត់គឺមានអ្នកចឹងហើយមិនអាចកែប្រែបានទេប៉ុន្តែនៅពេលដែលពីរនាក់អង្គចេញទៅបាត់ផាងថុកអត់មានទៅតាមទេផាងថុកនៅឈរនិយាយជាមួយនឹងចាងសុងបន្តទៀតផាងថុកបានឲ្យល្បិចទៅចាងសុងដោយប្រាប់ថាគាត់មានវិធីដែលអាចធ្វើឲ្យលាវប៉ៃនឹងលើកតបចូលស៊ីឈួនបានប៉ុន្តែត្រូវការឲ្យចាងសុងនឹងទៅនិយាយជាមួយនឹងលាវចាងដើម្បីឲ្យលាវចាងបើកដៃសិនបើកទ្វារក្រុងសិននៅក្នុងរឿងគេអត់មានបង្ហាញអស់ពីអ្វីដែលជាផែនការរបស់ផាងថុងទេប៉ុន្តែបើសិនជាអ្នកគ្នាមើលប្រវត្តិរបស់លាវប៉ៃយើងនឹងឃើញថាអ្នកដែលផ្ដល់ល្បិចចូលយកស៊ីឈួនគឺផាងថុងតើបងគឺលាវប៉ៃអត់ព្រមទេពេលដែលពួកគាត់និយាយគ្នាលាវប៉ៃថានឹងគឺជាកូការបស់គាត់លាវចាងក៏មានតកោលាវជាមួយគ្នាជាគ្រួសារតែមួយស្អីអញ្ចឹងក៏ត្រូវផាងថុងស្ដីឲ្យផាងថុងថាបើសិនជានៅប្រកាន់កូការអញ្ចឹងទៀតទឹកដីនឹងបាត់យកទៀតទេឲ្យគេមកទៅតោះត្រូវគេស្ដីឲ្យបានលាវប៉ៃចាប់ដើមភ្ញាក់ខ្លួនហើយធ្វើតាមផែនការរបស់ផាងថុងអញ្ចឹងនៅក្នុងរឿងដែលយើងឃើញហ្នឹងផាងថុងហើយនឹងលាវប៉ៃបានជជែកគ្នារួចហើយអំពីផែនការយកស៊ីឈួនអញ្ចឹងគ្រប់យ៉ាងគឺទុកឲ្យផាងថុងជាអ្នកនិយាយជាមួយចាងសុងដោយលាវប៉ៃនឹងជួយកលៀងដកខ្លួនចេញដើម្បីរក្សាគេឈ្មោះរបស់ពួកគាត់ចាងសុងចាញ់ល្បិចរបស់លាវប៉ៃឬក៏ចូលសងរបស់លាវប៉ៃអញ្ចឹងគាត់ក៏បដិញ្ញាចិត្តថាត្រូវតែរមម្ចាស់ឲ្យស៊ីឈួនដោយខ្លួនឯងគាត់ចង់ឃើញស៊ីឈួនដែលជាទឹកដីរបស់គាត់នឹងមានអ្នកដឹកនាំដែលខ្លាំងជាងលាវចាងអញ្ចឹងគាត់សុខចិត្តទទួលយកឈ្មោះថាជាមនុស្សដែលក្បត់ម្ចាស់ខ្លួនឯងឲ្យតែទឹកដីស៊ីឈួននឹងមានម្ចាស់ថ្មីមានមួយចំណុចដែរដែលខ្ញុំចង់លើកឡើងអានេះគឺជាប្រវត្តិរបស់ចាងសុងក្រោយពេលដែលខាងលាវចាងនោះគេស៊ើបដឹងថាចាងសុងខົບគិតគ្នាជាមួយនឹងលាវប៉ៃគេក៏យកចាងសុងទៅសម្លាប់ចោលលាវប៉ៃដឹងពីរឿងហ្នឹងដឹងថាចាងស៊ូដែលជាបងប្អូនរបស់ចាងសុងនោះជាអ្នករាយការណ៍ប្រាប់ទៅលាវចាងហើយធ្វើឲ្យចាងសុងត្រូវគេយកទៅសម្លាប់គាត់ខឹងជាមួយនឹងរឿងហ្នឹងពេលដែលគាត់វាយចូលស៊ីឈួនគាត់អត់យកចាងស៊ូមកធ្វើជាមន្ត្រីទេគាត់ដកចាងស៊ូចេញពីមុខដំណែងក៏ប៉ុន្តែនៅពេលដែលចាងស៊ូស្លាប់បាត់ទៅកូនប្រុសរបស់ចាងស៊ូឈ្មោះថាចាងពៀវត្រូវលាវប៉ៃយកមកធ្វើជាមន្ត្រីវិញហើយឲ្យចាងពៀវហ្នឹងបន្តពូជពងវង្សត្រកូលរបស់ចាងសុងហ្នឹងត្រកូលចាងហ្នឹងតទៅទៀតដោយសារតែចាងសុងពេលហ្នឹងមិនមែនគេសម្លាប់តែគាត់ទេគេសម្លាប់គ្រួសារគាត់ទាំងអស់ដាក់ទោសថាក្បត់អញ្ចឹងលាវប៉ៃអត់ចង់ឲ្យតកោចាងដាច់ពូជទេក៏យកក្មួយរបស់ចាងសុងឲ្យធ្វើជាអ្នកបន្តវេនអញ្ចឹងខ្ញុំគិតថាលាវប៉ៃគាត់ពេញចិត្តជាមួយនឹងចាងសុងជាពិសេសសម្ដីដែលចាងសុងនិយាយតាក់ទងជាមួយនឹងការពារស៊ីឈួនការពារប្រជាជននៅក្នុងកន្លែងហ្នឹងនិងគ្រប់យ៉ាងដែលចាងសុងនិយាយបើសិនជាយើងមិនមែនជាអ្នកដែលចូលខាងរាជវង្សហានគឺត្រឹមត្រូវទាំងអស់សមហេតុផលជាពិសេសគឺសមហេតុផលក្នុងតួនាទីជាមន្ត្រីមន្ត្រីប្រភេទចាងសុងហើយនឹងហ្វាចឹងគឺជាមន្ត្រីដែលខ្វល់ពីប្រជាជនខ្លួនឯងច្រើនជាងខ្វល់ថាអ្នកណាគេធ្វើជាអ្នកដឹកនាំមន្ត្រីប្រភេទហ្នឹងគឺសម្លឹងមើលអ្នកដឹកនាំណាដែលមានសមត្ថភាពហើយពួកគាត់លើកអ្នកនឹងឡើងតែម្ដងបើសិនជាសួរខ្ញុំថាចាងសុងគឺជាមនុស្សឱកាសនិយមដូចដែលឆាវឆាវនិយាយមែនឬក៏អត់ខ្ញុំគិតថាមិនមែនទេគាត់មិនមែនជាមនុស្សឱកាសនិយមទេប៉ុន្តែគាត់គឺជាមនុស្សដែលគិតគូរវែងឆ្ងាយហើយផ្ដោតទៅលើសមត្ថភាពរបស់អ្នកដឹកនាំច្រើនជាងបើសិនជាចាងសុងជាមនុស្សដូចតែឆាឆាយនិយាយហ្នឹងជូកលៀងហើយនឹងផាងថុងមិនអាចពេញចិត្តគាត់ទេពួកគេប្រកាសជាមានបញ្ចេញអារម្មណ៍ឬក៏បញ្ចេញមតិយោបល់
ដូចការដែលអូយៀនមកចោះចូលជាមួយនឹងគុនអ៊ីអញ្ចឹងជូកលៀងអត់ពេញចិត្តជាមួយនឹងរឿងហ្នឹងទេក៏ប៉ុន្តែសម្រាប់ចាងសុងគឺផ្សេងពីព្រោះអ្វីដែលចាងសុងធ្វើហ្នឹងវាស៊ីគ្នាជាមួយនឹងអ្វីដែលជូកលៀងហើយនឹងផាំងថងកំពុងតែធ្វើឬគ្នាគឺពួកគេជ្រើសយកអ្នកដឹកនាំដែលខ្លាំងម្នាក់ដើម្បីគ្រប់គ្រងតំបន់ដែលពួកគាត់រស់នៅហ្នឹងចឹងខ្ញុំមានតែប៉ុណ្្នឹងទេនៅក្នុងវីដេអូនេះសង្ឃឹមថាអ្នកនរគ្នានឹងទទួលបានប្រយោជន៍ខ្លះដែរពីការវិភាគមួយនេះបើពេញចិត្តវីដេអូនេះកុំភ្លេចចុច Like ផងហើយបើមិនទាន់បាន Subscribe ទេស្ដាប់យូរហើយចុច Subscribe មួយទៀតទៅបើមានសំណួរអាចចូល Comment នៅខាងក្រោមបានអរគុណសម្រាប់ការស្ដាប់ពីដើមរហូតដល់ចប់ចាំជួបគ្នានៅក្នុងវីដេអូក្រោយទៀត